้อมเล่นใจแน่ชื่อกระเปี้ยวนะบอมวันนี้สุดได้จ้าเรียบตัวจ้าមិនមែនមកពីភ្នៀវហ្នឹងឯងគឺមកពីខ្លួនយើងដែលយើងមានជំនឿយើងជឿយើងប្រើ vibration យើងប្រើអារម្មណ៍បញ្ចេញទៅបែបហូទាយទុកមុនបែបហូអញទាយឲ្យខ្លួនឯងហ្មងថាថ្ងៃហ្នឹងនឹងមានអ្នកមកដូលក់មិនដាច់គឺសយមហាសយតើមែនឬមែនមែនហ្នឹងឯងគ្រូរួយក៏ធ្លាប់ជួបអានេះឲ្យគេហៅថាច្បាប់ស្រោបទាញគឺយើងគិតអីសាំដែលគិតរហូតដល់ខ្លាយជាជំនឿការជឿវានឹងទាញចូលមកក្នុងជីវិតរបស់យើងហេតុអីមិនរួយអូហូមើលទៅមានក្តីសុខមិនហេតុអីមើលទៅរីករាយហេតុអីលុយហូរចូលរហូតហេតុអីបែបអូហូមានតែតំណាងចែកចាយបុកក្បាលគ្នាអូហូសូមប្រើភាសាថាបុកក្បាលគ្នាណោះចូលមកក្រុមហ៊ុនមួយនេះដើម្បីចង់ខ្លាយជាតំណាងចែកចាយដែលមានឆ្ងល់ទេពួកគ្រូរួយបញ្ចេញ vibration បែបអូហូអ្នកណាក៏ស្រឡាញ់កូនគឺដឹងតែចូលមកមិនចាំបាច់ដើរទៅបបួលទេគឺមកឯងមិនបាច់ទៅបបួលទេគឺមកឯងអានេះហើយគេហៅថា vibration នៃការតាក់ទាញដោយផ្លូវចិត្តតែមិនមែនមុនអាគមអមអាមមិនមែនផ្លូវងងឹតទេណាប្រើតែអារម្មណ៍ក្រោយពីជួបអ្នកម្ដាយវិញគឺស្រាខ្លួនហ្មងអាតើមែនឬមិនមែនពីមុនមែនតើឥឡូវលែងមានហើយសុទ្ធយត់ព្រះយកដឹងមកទៀតណាបាត់យកមកហើយជីវិតយើងគឺត្រូវជួបបែបហ្នឹងហេតុអីបែបអូហូម៉ែចាកូនបែបជីវិតលិចលង់ណាស់ហេតុអីពីមួយថ្ងៃទៅមួយថ្ងៃមានតែរឿងមិនល្អហើយមួយទៀតភាសាដែលយើងប្រើថាហើយលុយគឺដាច់ខែមិនទាន់ទេគឺត្រូវតែអស់បើកលុយមិនទាន់ផងអារម្មណ៍ជីតដល់អញដឹងតអស់ទៀតហើយដឹងតមានរឿងត្រូវចាយចំណាយទៀតហើយបេះដូងរិចភ្លាមគ្រាន់តែយើងនឹកដល់ហើយលុយខែរាល់ខែបើកមិនដែលសល់ vibration យើងបញ្ចេញទៅពេលដែលទទួលប្រាក់ខែពឹបត្រូវមានរឿងត្រូវចាយវាទាំងអស់វាคล้ายជាទម្លាប់វាคล้ายជានិស្ស័យវាคล้ายជាសន្តានដែលលុយមិនចូលខែតើមែនឬមិនមែនអញ្ចឹងហើយអានេះគឺជាច្បាប់នៃការស្រោបទាញពីក្នុងខ្លួនយើងអ្នកគិតល្អអ្នកតាក់ទាញបែបល្អអ្នកគិតមិនល្អទាញបែបមិនល្អចក្រវាលគឺជាមេនូដ៏ធំមួយដែលយើងតាក់ទាញមិនថារឿងល្អឬរឿងមិនល្អបានទាំងអស់យើងអត់អាចទៅហាមថាហើយចក្រវាលចាឈប់សិនណាចាអូនសុំតាក់រឿងល្អចក្រវាលចាឈប់សិនណាចាអូនសុំតាក់រឿងល្អ No มันអាចរើសបានព្រោះអារម្មណ៍គេស៊ីអារម្មណ៍ជាចំណៃថ្ងៃមុននិយាយហើយហើយអញ្ចឹងអ្នកដែលមិនទាន់យល់មកថ្មីទៅមើល21ថ្ងៃផ្លាស់ប្ដូរជីវិតថ្ងៃនេះសំដីមាសពេជ្រអរគុណម៉ែនឹងមកទំលាយពីកុលដៅអូហូថ្ងៃមុនឡាយក្នុងក្រុមហើយមិនអស់ចិត្តត្រូវតែមកឡាយក្រៅឲ្យកូនបានដឹងហើយដាក់កូនដើមមិនឲ្យវាធ្វើការ connect រួមជាមួយចក្រវាលបានឲ្យវាបានលទ្ធផលបែប 1000% ឲ្យវាបានលទ្ធផលបែប
លើការរំពឹងទុកអូខេមែនចាស់អាអញ្ចឹងអូខេព្រមព្រមព្រៀងនឹងទទួលចុចលេខ1មកសំបេះដូងអត់មានកណ្ដឹងហេអូហូខីមានច្រើនណាស់តែអ្នកម្ដាយទៅចេញម្ដងមកខីស្រឡាញ់ម៉ែរួយខ្លាំងណាស់ស្រឡាញ់ដូចគ្នាអាអាអូខេបេះដូងមកហើយអ្នកម៉ែទៅហ្មងទៅអាអធិដ្ឋានចិត្តតិចណោះដើម្បីឲ្យមនុស្សរួមលោកបានមកទទួលដឹងជាមួយយើងភាពអ្វីដែលមានបានល្អបែបអូហូអស់ពីចិត្តសូមរំលែកនៅថ្ងៃនេះហើយខីមួយនេះក៏មិនដែលនិយាយនៅទីណាសំបីតែគ្រប់សំងាត់ក៏មិនដែលនិយាយសំបីនិយាយតែជាមួយអ្នកមក coaching ប្រហែលនេះឯង 2500 អះអញ្ចឹងសូមអធិដ្ឋានចិត្តឲ្យមនុស្សរួមលោកបានភ្ញាក់នៅក្នុង live នេះអះអូខេចាប់ដើមបើគិតថាមានប្រយោជន៍ share ចេញទៅតែបើគិតថាមានទេកុំមើលអើយម៉ែចេះប្រហមមកអូយម៉ែបខំមុំមុំហ្នឹងសាច់ចិត្តកូនបើកូនគិតថាអូខេមានប្រយោជន៍ហើយ let's go play នេះដូចស៊ីម៉ែសោះអះសូមអានេះសោះ my fin អានេះជាងអះអូខេទៅហើយអ្នកទាំងអស់គ្នាដឹងទេអ្នកទាំងអស់គ្នាដឹងទេថាចក្រវាលកាមណូអ្នកដែលប្រើច្បាប់ស្រូបទាញអ្នកដែលគិតថាល្មីល្មើម៉ែចាក្នុងសិភៅ The Secret សិភៅ The Magic គេឲ្យយើងចង់បានអ្វីមួយឲ្យយើងដេកសម័យឲ្យយើងដេកមណូឲ្យយើងដាក់អារម្មណ៍ថានេះហើយជារូបភាពពិតដែលយើងទទួលបានទាំងយើងកំពុងនៅក្នុងសភាពបែបក្រលំបាកហើយក្នុងសភៅកេសសេពិតមែនហើយក៏មានកូនម្នាក់ដែលគាត់ជាអ្នកមើលម៉ែរួយរហូតមកគាត់ឆាតមកសួរថាម៉ែរួយចាកូនឆ្ងល់ថាក្នុងសភៅកេសសេថាការដាក់គោលដៅឲ្យកូនមនោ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 ដេកមនោមនោមនោបើកូនមិនធ្វើអីទេកូនអត់បានធ្វើអីសោះតើកូននឹងបានដើរដល់គោលដៅដែរឬទេអូហូអូហូតើមានអ្នកដែលឆ្ងល់អីហេតុអីគេសរសេរថាដាក់គោលដៅគ្រាន់តែសេមានគោលដៅចង់បានផ្ទះហើយចង់បានឡានហើយចង់បានវិឡាហើយគ្រាន់តែសេហើយដាក់គោលដៅថានឹងបានហើយឲ្យយើងមโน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 តើវាបានដែរឬទេមែនអត់តែថ្ងៃនេះមានចម្លើយបែបមហាសែនថ្លៃដែលអ្នកទាំងអស់គ្នានឹកមិនដល់ម៉ែរួយសុំប្រាប់ថាការដាក់គោលដៅតែមួយមុខគ្រាន់តែដេកមិនមួយមុខមនោមួយមុខគឺវាមិនបានផលទេតើត្រូវធ្វើម៉េចអ្នកទាំងអស់គ្នាដឹងអត់នៅលើโลกនេះច្បាប់គេមានគឺអ្វីបើអ្នកមិនសាងហេតុអ្នកក៏មិនបានផលដែរច្បាប់នៃការសាងហេតុទៅទទួលផលតើកេតឬមិនកេតច្បាប់នៃការសាងហេតុទៅទទួលផលហើយតើមនោពីអីហើយនៅសុកសុកទៅនៃក្នុងវិឡាតើវិឡានឹងយើងមិនមែនថាយើងចង់ប្រាហេតុផលទេតើវាត្រូវសັບខនឈៀងម៉ៃត្រូវការអីត្រូវការផុសតាំងបញ្ជាក់ថាអានឹងវាមកពីផ្លូវណាគឺយើងត្រូវតែសាងហេតុសាងហេតុអីតើអ្នកបានលុយចំនួនហ្នឹងមកពីណាតើអ្នកជោគជ័យនៅរឿងមួយហ្នឹងបានមកពីប្រភពណាបើសិនជាអ្នកដាក់គោលដៅ1លានដុល្លារអ្នកកំពុងតែដេកលងលក់ស្រមើស្រមៃឃើញលុយ1លានដុល្លារវីឡាស្គឹមស្កៃបែបអូហូលុយ1លានតែអ្នកអត់ដែលដឹងថាផ្លូវមកពី1លាននឹងវាមកពីត្រង់ណាទេ
អូនិយាយឲ្យធម្មពលវាចេញមកហ្មងហើយតែឆ្ងល់អត់តែអ្នកដែលរៀនដល់លំដាប់ advanced ហ្នឹងគាត់យល់ហើយម៉ែរួយបរៀនក្នុងក្រុមម៉ែរួយតែងតែនិយាយជាណិចថ្ងៃមុននិយាយមួយស៊ីលីនមក coaching 2:500ហើយបើយើងមិនសាងហេតុតើវារងផលមកពីត្រង់ណាអ្នកទាំងអស់គ្នាត្រូវទៅសាងហេតុសាងហេតុមកសិនបានផលវាមកតាមក្រោយខ្ញុំមានលុយ1លានដុល្លារដោយការរោស៊ីស្អីមួយដឹងតែបានកុំប្រាហេតុផលតែសំខាន់ឧបករណ៍នៃជីវិតរបស់យើងហ្នឹងតើវាស្អីគេដាក់1លានដុល្លារមកពីណាសាប់ខុនឈៀមឯងដឹងតើវាស៊ីជាចំណីនៅពេលដែលវាមិនជឿពុបវាឆ្ងល់មកពីណាណោវាក៏ចេះប្រាហេតុផលណាហើយអត់ដឹងមកពីណាផងសពិសបៈអីឃើញសួរអ្នកដេកតាមណោហ្នឹងសួរដែរបានលទ្ធផលនៅក្នុងជីវិតអត់មានតែអ្នកដែលគេសាងហេតុហើយបានគេបានផលគ្មានអ្នកណាម្នាក់មុខណាម្នាក់ដែលគ្រាន់តែមណោហើយបានដល់ទេតើមែនឬមិនមែនតើមែនឬមិនមែនបើយើងមិនសាងហេតុអីផងយល់ខ្លាំងណាស់បើយើងមិនសាងហេតុអីសោះផងដូចទេវតាឲ្យមាសអ្នកឯងមកសពមកបញ្យល់សពថាឃើញនៅចម្ដៅមានមាសតែយើងបានតែដេកមណោដេកសម័យទេវតាមកបញ្យល់សពថាមាសនៅចុងជើងក៏មិនខ្ចីទៅយោដែរព្រោះថាអីដេកមណោខ្លាញ់ងើបមកឃើញបណ្ដោយជើងមិនតឹងធ្លាក់ចុះពីលើផ្ទះផងរឿងអីបានឃើញមាសនៅក្នុងចម្ដៅនៅក្រោមចម្ដៅហ្នឹងមែនអត់មានអ្នកឆ្ងល់ច្រើនណាស់ជាពិសេសអ្នកដែលអានសភើហើយគឺឆ្ងល់អារឿងមណោហ្នឹងហ្មងម៉ែមណោហើយដល់ពេលអ្នកក្រៅគាត់មកស្ដាប់មកហើយវាមិនដែលមានខ្មោចអាណាដេកតាមណោបានមែនតែអីគោលដៅអ្នកច្បាប់ស្រុកទៀងដាក់រដ្ឋធំកុំខ្វល់ពីលទ្ធផលថាគុណមើលឧបមាអ្នកដាក់1លានដុល្លារក្នុង1ឆ្នាំរាល់ថ្ងៃនេះយើងរកបានតែ1ថ្ងៃ100,000អេដល់100,000 50,000ចុះ1ថ្ងៃ50,000អេ1ខែ50,000សល់លុយ1ខែ50,000 10ខែ50,000តែយើងដាក់1លានដល់ទៅ2លានហើយកម្រោងហេតុផលដោយសាររោគអីខ្ញុំលក់មាសខ្ញុំលក់ផ្លាទីនខ្ញុំបានកោដៅនឹងមកពីការលក់អីលក់ផលិតផលឬខ្ញុំធ្វើអីលក់គ្រឿងសំណង់ខ្ញុំលក់ស្អីនិយាយទៅកោដៅនឹងដោយសារអីតែដាក់ឲ្យខ្ពស់ទៅហាមដាក់ទាបទៀតនៅពេលដែលយើង connect ពុបជាមួយចក្រវាលចក្រវាលនឹងនាំរឿងរ៉ាវហានស្ថានភាពនឹងហេតុការផ្សេងផ្សេងចូលមកក្នុងជីវិតយើងបែប infinity បែបមិនទាន់តាំងខ្លួនដាក់តូចបានតូចដាក់ធំបានធំជឿតិចបានតិចជឿអស់ពីចិត្តបានបែប 1000 degree បានបែប 1000% តើយើងយកអស់តើយកអីបើសិនដាក់ឲ្យបានបែប 1000% ប្រើច្បាប់ស្រុកទៀងដល់ឲ្យវាត្រសងទៅជាមួយគ្នាតើអ្នកទាំងអស់គ្នាយកដែរឬទេសាងហេតុបង្កើតផលសាងហេតុចាំតែមុខអាមកសាថ្មីវគ្គ2ទូសាប់នៅសុកសុកសេវាបាត់បដោយអូហូធម្មពលស្រ័យខ្លាំងពេកបាប់អូហូមានអារម្មណ៍ថាហ្វឹបមិញវាបើមានអ្វីម្យ៉ាងខុសប្លែកទូសាប់នៅសុកសុកអត់មានសេវាសោះហ្មងដាច់បដោយហៅមិនគាត់មកវិញអាចឹងយើងតភៀកយើងអាចនៅចាប់ពាក់កណ្ដាលខីនឹងបានទេអាតាមគ្នាយើងមកវិញអូខេរំក៏មានអីរំដែរធ្វើមិនទៅមានរំគោកហើយជីវិតឌីអូហូមានន័យបែបអូជីវិតងាយសបាយអះមកហើយបញ្ចប់ខីយើងព្រោះម៉ែអត់បានឡាយហើយជា2ថ្ងៃអញ្ចឹងត្រូវមកបន្តខីយើងឲ្យបានសម្រេចយើងមិនអាចចោះចាញ់នៅអ្វីចំពោះមុខយើងចូលមកហើយអា500ចាប់ផ្ដើមម្ដងទៀតឬចាប់ផ្ដើមអាមកវិញហើយយេយើងមិនអាចអាតណាតបដហើយអញ្ចឹងច្បាប់នៃការសាងហេតុបង្កើតផលបើសិនជាយើងមិនសាងហេតុ
តើមានផលឯណាពាក្យថាសាងហេតុយើងត្រូវទៅរកកំណើតវាឲ្យឃើញចុះបងរងថ្ងៃបងចាខ្ញុំមើលច្បាប់ស្រួយទៀងណាគ្រូរួយអឺដឹងអាគេបាប់អូដាក់កោដៅមណូតែមិនដឹងថាលុយនឹងឬផ្ទះនឹងបានមកពីណាបានដោយសារអីកូនអត់ដែរដឹងកូនអត់ដែរដឹងអញ្ចឹងសួរថាអ្នកដែលរោកោះរោត្រៃមិនតន់ឃើញវាផាត់ត្រូវទៅចូលតាណាត្រូវទៅលក់អីត្រូវទៅធ្វើអីត្រូវទៅសាងអីដើម្បីបានលទ្ធផលនឹងចេញមកគាត់មិនដឹងគាត់ដឹងថាច្បាប់ស្រូបទីដេកមនុស្សអញ្ចឹងសួរថាលទ្ធផលវាបានអត់វាមិនបានទេដឹងកាលបានរោឃើញហើយថ្ងៃនេះចង់បរៀនពីជីនីដល់ហើយតែសន្យាថាបរៀនក្នុងក្រុមសម្ងាត់ឥឡូវមិនបាត់ទេអានឹងខ1ទៅណាខ2ខ2នៅពេលដែលយើងសាងហេតុចប់បរិបោអ្នកមានតួនាទីទៅសាងគោលដៅសាងគោលដៅចាស់យើងមានតួនាទីសាងគោលដៅនៅពេលដែលយើងសាងគោលដៅគោលដៅនេះហើយគឺជាអ្នកត្រឡប់មកសាងយើងវិញយើងសាងគោលដៅអីគេហើយអមថាយើងសាងហេតុហើយដោយមុខរបរណាមួយហើយយើងត្រូវមានគោលដៅសាងគោលដៅជរួមជាមួយចក្រវាលអូហូបានលុយ1លានដុល្លារពីការលក់អនឡាញសម័យលុយរារូបភាពអូហូលក់ដាច់អវ៉ាន់ចេញ ABA ចេញអវ៉ាន់ចេញមិនមានលុយចេញណាអវ៉ាន់ចេញលុយចូលអវ៉ាន់ចេញលុយចូលសាងគោលដៅបែបអូហូថ្ងៃហ្នឹងអូហូមានក្តីសប្បាយរីករាយសមមនុស្សរីករាយជាខ្លាំងជឿយើងមនុស្សមនុស្សមិន acting ទេมันแอคឲ្យដូចនៅអ្វីដែលយើងដូចយើងទទួលបានហើយតើអ្នកដឹងឬទេនៅពេលដែលអ្នកសាងគោលដៅចង់បញ្ចប់នោះគោលដៅនឹងមកសាងអ្នកវិញសាងអ្នកមិននៅពេលដែលយើងដាក់គោលដៅហើយគោលដៅវាត្រឡប់មកសាងយើងវិញដោយអីក៏គោលដៅបានសម្រេចគេមិនមែនអ្នកមកសាងយើងវិញទេឬយើងសាងគោលដៅគោលដៅសាងយើងយើងសាងគោលដៅមានផ្ទះនៅពេលដែលគោលដៅបានសម្រេចយើងបានផ្ទះហើយគេមិនមកសាងយើងវិញអញ្ចឹងអានេះហើយវាត្រូវដើរត្រសងជាមួយគ្នាក្នុងអំឡុងពេលដើរទៅរកគោលដៅអីអានេះចាំខទី3អានេះខទី2គឺយើងមានតួនាទីសាងគោលដៅរួមជាមួយចក្រវាលយើងអាទី1សាងហេតុឲ្យកើតផលទី2យើងមានតួនាទីសាងគោលដៅរួមជាមួយចក្រវាលសាងគោលដៅរួមជាមួយចក្រវាលសាងមកគោលដៅយើងអីតើសភៅគេក៏បានប្រាប់ឲ្យថាការសាងគោលដៅឲ្យយើងធ្វើមិនបាច់ម៉ូណូម៉ូណូឃើញរូបភាពដើរទៅរកគោលដៅដោយអារម្មណ៍បែបម៉េចអារម្មណ៍ស្គូស្គាយមិនតន្ទឹងរងចាំមានតួនាទីឧបមាថាយើងដាំដើមឈើមួយដើមគឺយើងត្រូវតែស្រោចទឹកជារៀងរាល់ថ្ងៃដាក់ជីមានតួនាទីធ្វើអីទាញស្មៅអាណាដែលជាជីអីគេស្មៅណាដែលមានពឹសពលដល់ធញ្ញភាពរបស់យើងដល់បន្លែរបស់យើងដល់ដំណាំរបស់យើងដាក់ជីមានន័យថាម៉េចប្រូក្រាមអ្វីល្អល្អចូលមកក្នុងខួរក្បាលក្នុងខ្លួនរបស់យើងជួបប្រូក្រាមអ្វីល្អល្អចូលមកក្នុងជីវិតរបស់យើងដកអីគេដកតកូវដកស្មៅណាដែលគ្មានប្រយោជន៍ស្មៅណាដែលនៅហើយវាគឺជាអីគេគេហៅថាបញ្ញើក្អែកមកតោងទៀមយើងឲ្យយើងមិនរីកធំធាត់លូតលាស់យើងមានតួនាទីដកវាចេញប្រៀបដូចជាផ្លូវរបស់យើងមានតួនាទីប្រូក្រាមចិត្តរបស់យើង
program sam sam dal dal a nang hai kư chi ka dak chi dok smau dai mon lo ko wat chaul kư munus no chung veng khluon jeung rư neak dai jeung saep kok teang lai mon men tha o pdai pdlot kdai samai hai tau baep ai ke dok pdai ko wat chaul leng pdai ko wat chaul men ne jeung mien tu niti ba san chi sat nyet rư neak na dai jeung mon aach leah bong ban យើងត្រូវតែសុំនៅក្នុងលូរបស់យើងនិយាយជាឆ្វេងចូលជាស្ដាំនិយាយពីស្ដាំចូលជាឆ្វេងដោយមិនបាច់ទៅតវ៉ាតែបើសិនអ្នកនឹងគ្មានអតិពលសម្រាប់ជីវិតយើងទេយើងមានតួនាទីដើរចេញឲ្យឆ្ងាយព្រោះយើងនៅក្នុងត្រូវនៅក្នុងលូររបស់យើងអ្នកទាំងអស់គ្នាកុំឡៃរវល់ទៅរត់ក្នុងលូររបស់គេអូហូរឿងខ្លួនឯងអត់មានរត់ទេទៅរត់មើលគេមើលឯងរត់ប្រដៅមើលគេមើលឯងបុកអាលូនឹងវាមិនមានស៊ីម៉ងមិនមានរត់បុកដួសន្លប់អញ្ចឹងយើងមានតួនាទីនៅក្នុងលូរបស់យើងគុំតែនៅក្នុងលូរបស់អ្នកណាដាំដើមឈើម្ដាំចង់ទទួលផលប្រៀបដូចជាគោលដៅមួយព្រលឹមឡើងអញ្ញឹមហើយស្រស់ស្រាយគោលដៅអញ្ចិតមកដល់ហើយមិនតន្ទឹងมันរងចាំมันតក់ក្រហល់អានេះហើយបានគេហៅថាអ្នកដែលដើរត្រសងជាមួយច្បាប់ស្រោបទៀងតែបើសិនជាអ្នកជាមនុស្សធម្មតាហើយចោលបក់តលិចលិចកើតកើតគេឲ្យគិតវិជ្ជមានមិនខ្ចីទាំងគិតផងសួរថាបានលទ្ធផលមកពីណាអូហូដល់ទៅពេលខ្លួនឯងធ្វើមិនបានឡាយតវល់ក្នុងលូរបស់គេគោលដៅมันបានសម្រាប់มันបានជោគជ័យតាំងបតោថាហើយអាច្បាប់ស្រូបទាញនេះវាមិនមានពិតគេឲ្យគិតវិជ្ជមានគេឲ្យរកតែរឿងវិជ្ជមានដាក់ខ្លួននិយាយតែរឿងល្អដាក់ខ្លួនតើយើងធ្វើហើយឬនៅហេតុអីគោលដៅបងបងគេបែបដាក់ទៅគេ360ដាក់ទៅគេ1000ដោយសារអីដោយសារគេអនុវត្តយ៉ាងខ្ជាប់ខ្ជួនគេរត់ទៅក្នុងលូរបស់គេទេគេអត់ខ្វល់រឿងអ្នកស្រុកទេហើយមីនីឥឡូវបែបឡាយលូអវ៉ាន់ផងសង្ស័យຕົកអាប់សង្ស័យធ្លាក់គេហៅថាធ្លាក់អីគេទេវតាធ្លាក់ពីលើឋានសួគ៌យ៉ាងពីមុនឃើញមានបានរ៉ូស៊ីបែបឆិចស្លៀកពាក់ហឺហាអូមីនីបន្តិចអូមនុស្សតអូហូក្រុមហ៊ុននេះចេះក្រុមហ៊ុននោះចេះសួរថាតើយើងធ្វើអីយើងចាក់ប្រធាននឹងច្បាប់ស្រូបទាញហើយយើងឆាក់ប្រធាននឹងច្បាប់ស្រូបទាញពេញទំហឹងហើយតែយើងស្ទល់ទទួលស្គាល់ការពិតឬទេអុយមែនទេអ្នកក្រុងខ្ញុំមែនទេអាសុស្ដីមីមីចាបាត់យូមីមីទៅណាមែនទេអ្នកគ្រូខ្ញុំមែនទេខ្ញុំនៅក្នុងលោកខ្លួនឯងតែតាមពិតមែនអញ្ចឹងយើងត្រូវទៅពេចពលពិចារណាខ្លួនឯងថាយើងនៅក្នុងលោករបស់ច្បាប់ចក្រវាលអត់បើសិនជាយើងនៅមានរឿងចឹងចឹងទាំងអស់អ្នកគ្រូ confirm ថាអ្នកឯងគ្មានបាននៅក្នុងច្បាប់ស្រូបទាញទេមួយថ្ងៃមួយថ្ងៃដេកតាចំណែនគេមួយថ្ងៃមួយថ្ងៃដេកតែគុំគួនគេមួយថ្ងៃមួយថ្ងៃប្រឹងតែប៉ុណ្ណឹងមួយគេអត់មានប៉ុណ្ណឹងជាមួយខ្លួនឯងណាប៉ុណ្ណឹងមួយគេខ្លាចគេល្បីជាងខ្លាចគេល្អជាងខ្លាចគេវិធំធាត់ជាងហើយអានឹងស្មើនឹងដាក់ស្មៅដាក់ទឹកខ្មៅចូលនៅក្នុងដើមឈើរបស់យើងតើតើមែនឬមិនមែនអ្នកដែលគេប្រូក្រាមរឿងល្អល្អគឺគេស្រោចជីពូនគល់ស្រោចជីនឹងពូនគល់អ្នកណាធ្វើអីធ្វើអត់តើខ្ញុំមិនខ្វល់អានេះខទី2ណាខទី3អ្នកត្រូវមានការ focus បែបប្រើជីវិតប្រើអនាគតជាការសឹងថាប្រើធ្វើជាការភ្នាល់ហ្មងគូរួយបើសិនជាយើងមិននៅក្នុងលូរបស់យើងបើសិនជាយើងមិន focusយើងមិនបដោតទៅលើគោលដៅមួយទេយើងក៏គ្មានថ្ងៃបានជោគជ័យដែរតើយើងបដោតទៅបានប្រមាណហើយ
តើយើងមានធម៌ពលនៃការ focus ប្រមាណហើយចំពោះគោលដៅរបស់យើងអ្នកដែល focus មើលគូរួយរាល់ថ្ងៃមុននឹងមានថ្ងៃនេះអូថ្ងៃនេះសេវាអ៊ីនធឺណិតមិនសូវឲ្យទេច្បាស់អត់តែទោះបីមិនបាយរួយមិនបោះបង់ការព្យាយាមរបស់ខ្លួនឯងត្រូវតែ like ឲ្យចប់ clip នេះអ្នកមើលតាម100ក៏ like ដែរអូអានេះធម៌ពលនៃការ focus ចង់ឲ្យនៅ key មួយនេះដោទូរស័ព្ទអស់មួយគ្រឿងក៏ត្រូវតែល្មម like ឲ្យចប់ដែរអ្នកមើល100អ្នក10អ្នកក៏ like ដែរនេះហើយគឺជាស្មារតីនៃការ focus វាដោតជាប់បេះដូងរបស់យើងហើយនេះជាតួនាទីដែលយើងធ្វើដោយការស្រឡាញ់គ្រប់យ៉ាងអ្នកទាំងអស់គ្នាដឹងអត់ច្បាស់អូខេច្បាស់តទៀតអូចូលរឿងមួយទៀតថ្ងៃមិញទៅនិយាយប្រាប់កូនកូនថ្ងៃមិញដែលគាត់មក coaching 2:00 focus ហើយអ្វីដែលសំខាន់ចង់ឲ្យមួយទៀតអ្វីដែលសំខាន់ចង់ថែមឲ្យមួយទៀតតើអ្នកទាំងអស់គ្នាចង់ដឹងតើជាស្អីហ៎អូហូថ្ងៃនេះយកពាក្យ coaching មកនិយាយហ្មងចង់ដឹងជាស្អីហ៎ម៉ែចាកូនចង់ជោគជ័យនៅរឿងមួយនេះកូនចង់ឲ្យរឿងមួយនេះវាคล้ายជាអ្វីដែលកូនបាត់សពគ្រប់ចប់តាំងមានក្តីសុខតាំងជោគជ័យអ្នកត្រូវទៅសួរនៅអ្វីដែលអ្នកកំពុងធ្វើរាល់ថ្ងៃថាវាមាន3វាធ្វើឲ្យអ្នកជោគជ័យបែបគេហៅថាធ្វើបាន3នឹងហើយគឺអ្នកជោគជ័យ6ការជោគជ័យនៃ6គឺជាការជោគជ័យគ្រប់ទិសនៃជីវិតអ្នកដែលមានលុយតែមួយមុខគត់មិនមែនហៅថាជាមនុស្សដែលជោគជ័យព្រោះជោគជ័យនៃទីបំផុតមិនមែនលុយដែលឃើញអ្នកមានហើយមានកប់ពពកហើយគ្មានក្តីសុខទេដែលឃើញអ្នកមានហើយដើរចេញពីផ្ទះមិនរួចទេដែលឃើញអ្នកមានហើយមិនដែលបានចាយលុយទេអូហូសត្វអ្នកបាប់ស្ដាប់ទៅសំឡេងក៏បានភាពជោគជ័យមនុស្សបើសិនយើងធ្វើបាន3រឿងហ្នឹងគឺយើងជោគជ័យស្មើនឹងគុណ2សុខភាពស្នេហ៍សុខភាពសម្ព័ន្ធភាពលុយពីមាន6ដល់តរោនឹកសិនផ្លិចចាំអត់បានតែដឹងឲ្យមាន6ក្តីសុខយ៉ាងពិតប្រាកដភាពជោគជ័យវង្កិបកត់ក្នុងជីវិតគឺមាន6ខស្នេហ៍ហាសម្ព័ន្ធភាពសេចក្តីសុខសុខភាពលុយកាក់ហើយនឹងស្អីមួយទៀតនេះចាំអត់បានទេអ្នកទាំងអស់គ្នាដឹងមានអីអត់ដែលឃើញម៉ែដែលឃើញអូហូមានមហាមានមហាមានស្ដុកស្ដំតែកុំទៅមើលគ្រួសារអូហូជេរបចោលគ្នាមិនដែលមានក្តីសុខទេឃើញមុខគ្នាគឺសង្ខំគ្នាអ្នកខ្លះមានលុយតែមិនដែលមានពេលនឹងដើរលេងមិនដែលមានពេលនឹងនៅជាមួយគ្រួសារអាហ្នឹងគេហៅថាមានបែបបំបាយចៃលុយអឺតែគូរឺអត់ទេតិចទៀតដើរលេងទៀតហើយអាអញ្ចឹងសុំនិយាយរឿងមួយហ្នឹងអ្វីដែលធ្វើឲ្យយើងជោគជ័យគ្រប់ជ្រុងបានគឺទី1តើអ្វីដែលយើងកំពុងធ្វើតើយើងស្រឡាញ់ដែរឬទេបើសិនជាយើងកំពុងធ្វើអ្វីដែលយើងកំពុងធ្វើគឺយើងស្រឡាញ់ហើយអីទៀតអ្វីដែលយើងកំពុងធ្វើអ្នកដតៃទទួលបានផលហើយអ្វីដែលកំពុងធ្វើយើងក៏ទទួលបានផលអូហូម្នាក់មាន3នេះហ៎អូហូគ្រប់ដាននៃជីវិតនឹងចូលមកតែគូរួយរាល់ថ្ងៃគឺដើរដល់ផ្លូវហ្នឹងត្រង់ថ្ងៃនេះកំពុងធ្វើអ្វីមុខរបរមួយហ្នឹងស្រឡាញ់ណាស់ការបរៀនមួយហ្នឹងគឺស្រឡាញ់ណាស់សួរថាអតិថិជនបានអត់បានតំណាងចាយចាយបានអត់
បានហើយស្រឡាញ់ស្រឡាញ់ខ្លួនឯងក៏បានគេក៏បានគេមួយទៀតក៏បានអឺខ្លួនយើងក៏ស្រឡាញ់ចូលចិត្តលទ្ធផលដែលយើងធ្វើគឺបានមកខ្លួនយើងដែរបានទៅតំណាងចែកចាយដែរបានទៅតង់អតិថិជនដែររាល់ថ្ងៃសំប្រាប់ថាបេះដូងសស្អាតទឹកស្គាល់ប្រហែលជា5ខែនេះទេបេះដូងសស្អាតឲ្យអស់ហើយអ្នកណាមិនទទួលយកជារឿងរបស់អ្នកអ្នកណាដែលមិនទទួលគឺជារឿងរបស់អ្នករាល់ថ្ងៃមិនទៅកាត់ក្តីអ្នកណាទុកឲ្យចក្រវាលគឺជាអ្នកកាត់ក្តីតែរួចគូរួចរាល់ថ្ងៃអធិដ្ឋានចិត្តរួចស្រេចហើយសូមជួបតែមនុស្សល្អល្អសូមជួបតែមនុស្សល្អល្អព្រោះខ្ញុំជាមនុស្សល្អព្រោះខ្ញុំបេះដូងអ្នកឲ្យខ្ញុំឲ្យបែបស្មោះអស់ពីចិត្តខ្ញុំមិនមែនសម្ដែងបើខ្ញុំសម្ដែងខ្ញុំកុហកអ្នកទាំងអស់គ្នាបានតែខ្ញុំកុហកបេះដូងរបស់ខ្លួនឯងអត់បានទេការចិញ្ចែងម្លេចរាល់ថ្ងៃគឺចេញមកពីបទពិសោធន៍ពិតនៃជីវិតមិនដែលបំភ្លៃមិនដែលបាប់អូហូអួតអាងអត់មានគឺធ្វើចេញដល់ក្តីស្រឡាញ់ពិតពិតពីក្នុងបេះដូងដែលខ្លួនឯងធ្វើអីបានសម្រេចបានជោគជ័យរៀនពីគ្រូណាសំបីតែគ្រូខ្ញុំមិនលាក់អាចារ្យបណ្ឌិតគ្រូរងគ្រូសីតាមិនដែលភ្លេចខ្ញុំនិយាយគ្រប់ লাই ស្ទឹងគ្រប់ লাই ទាំងអស់តាអាចារ្យបណ្ឌិតគាត់បែបប្រុសពេលទៅយើងក៏មិនសូវបានរំលឹកដល់គាត់តែយើងដឹងគ្រប់ពេលវេលាព្រោះបេះដូងយើងសស្អាតយើងអត់បានលក្ខណៈថាដូចខ្ញុំនិយាយចឹងភាពជោគជ័យមាន2ប្រភេទដែលយើងដើរមកដល់ផ្លូវទៅជោគជ័យនេះគឺទី1យើងមាន mentor ជាអ្នកដឹកនាំមាន modeling អូហូអ្នកម៉ែមិនយកស្អីគេអ្នកមិនយកងងងកងកងបងស៊ីណាណាងងងកងកងឲ្យយកទាំងអស់ព្រោះបងស៊ីណាមានសតិរហូតខ្ញុំដាក់កូនដាស់ហើយខ្ញុំធ្វើឲ្យបានសម្រាប់ជោគជ័យកូនក៏ទទួលដែរកូនទទួលមិនសំដែងដែរអញ្ចឹងម៉ែរួចធ្លាប់និយាយហើយអារឿងសរសៃឈាមអីហ្នឹងនិយាយថ្ងៃមុនហើយហើយតែថ្ងៃនេះកុំលេងអ៊ីនធឺណិតអត់សូវអំណោយផលអញ្ចឹងតិចទៀតទៅហើយព្រោះ VP វីដេអូហើយក្តីស្រឡាញ់គឺធំធេងអញ្ចឹងតែម៉ែរួចតែងប្រាប់ថាការរំលឹកដឹងបុណ្យគុណគឺជាខីដ៏ធំបំផុតនៃច្បាប់ស្រូបទាញបើសិនជាយើងភ្លេចពេលណាគឺវាធ្វើឲ្យជីវិតយើងគឺធ្លាក់ហេតុអីគូរួចពីមួយថ្ងៃទៅមួយថ្ងៃមានតែពាក្យថាស្ដុកស្ដំនឹងទទួលបានលទ្ធផលដោយសារយើងធ្វើបានគ្រប់តែម្ដងអះថាជានៅលេងបានហើយទូរស័ព្ទមួយក៏អស់ថ្មមួយទៀតក៏អ៊ីនធឺណិតអត់ដើរសោះហ្មងអត់យល់ I don't know សង្ស័យឈីមស៊ីមឆេះកូនទទួលអស់ពីចិត្តអាអស់កូនអរគុណរាល់ថ្ងៃអ្នកម៉ែព្រលឃើញអត់ថ្ងៃនេះអ៊ីនធឺណិតថ្ងៃនេះអត់ច្បាស់ទេអ៊ីនធឺណិតថ្ងៃនេះរៀងគោអ្នកម៉ែបន្តិចមិនអីទេគោក៏បានសម្រេចដែរសម្រាប់3ខីនឹងហើយអ្នកទាំងអស់គ្នាយកស្ដាប់ហើយអនុវត្តពិតជាបានលទ្ធផលមានពេលវេលាមកចែករំលែកតទៀតតែសុំផ្លាស់ប្ដូរពិតអ្នកគ្រូគ្រាន់តែតិចនឹងច្រើនប៉ុណ្ណោះមិនតិចគឺយើងអនុវត្តបានច្រើនអេបានតិចច្រើនគឺយើងអនុវត្តបែបគ្រប់ជ្រុងជ្រោយដោយមិនចន្លោះអរគុណអ្នកម្ដាយមានថ្ងៃអ្នកកូនមេឃភ្លៀងចឹងហើយអូខេអញ្ចឹងទៅឯណោះគិតឲ្យតិចរីករាយឲ្យច្រាស់លុយហូចូលអឺរឹបចូលរឹបចាយរឹបចូលរឹបចូលអឺអីទៀតច្រើនដាក់អស់ភាសាប្រចាំថ្ងៃរបស់ពួកយើងគឺជាអ្នកច្បាប់ស្រូបទាញតែលទ្ធផលគឺមិនមែនលមីលមើដូចពាក្យគេដៀលអារម្មណ៍ស្ដុកស្ដំពិតជាអស់ចាអូហូចាយវិញបាត់ខីទៅបែប coaching personal coaching មួយម៉ែរួយប្រហែលថ្ងៃនេះទទួលកូនក្រកូនទេណាតែចាយលុយចាព្រោះថាកូននៅពេលដែលឲ្យ free អត់ស្គាល់ពីតម្លៃអញ្ចឹងត្រូវចាយលុយអើចាយលុយមិនស្គាល់ពីតម្លៃទៅវិញដូចដាក់4 5ហ្វាម្នាក់អញ្ចឹងម៉ែរួយអត់ខ្វល់ពីសម្ដីអ្នកដែលថាអូហូយកលុយពីកូនចៅនេះនោះអត់ខ្វល់សំខាន់មកហើយគាត់បានលទ្ធផលនៃជីវិត
ចឹងមិនរួចអត់ដែរខ្វល់ទេហើយអ្នកណាដែលបែបនេះក៏ទទួលដែរ coaching មិនមែនទទួលគ្រប់មនុស្សមើលមនុស្សចាបេះដូងមិនស្អាតក៏មិនទទួលដែរចាអត់ទទួលមកខូចហ្មងអើបើទទួលស្គាល់តែបេះដូងខ្លួនឯងស្អាតតែនៅតាក់ទទួលហើយបើអ្នកក្រៅវិញច្បាប់ស្រូបទាញអត់មានអ្នកចង់ខូចជាមួយម៉ែរាប់ខែតែគាត់មិនទាន់ជ្រោបជ្រាបម៉ែក៏អត់ចង់បានលុយពីគាត់ដែរម៉ែអត់ចង់បានលុយแบบអូហូលុយគុណលុយអូហូមួយថ្ងៃ500មួយខែ15000អូមិនមែនពេទ្យចិញ្ចឹមជំងឺទេម្សិលមិញនិយាយជាមួយបងភិរមឯងសើចងប់គាត់ថាខ្ញុំមិនមែនជាពេទ្យដែលចិញ្ចឹមជំងឺចង់ជួបអ្នកជំងឺរាល់ថ្ងៃទេខ្ញុំអត់ចង់ជួបរាល់ថ្ងៃទេដោយសារអីខ្ញុំចង់ឲ្យអ្នកឯងមកម្ដងហើយបដូរជីវិតមានខីដែលត្រូវតាក់ចាំមកសួរបើមកគ្រាន់តែចង់ដឹងទេមិនបាច់មកអូខេអូខេមេចាអាកាលគាត់ live មិនដែរមើលទេតែឥឡូវចូលមើលគ្រប់ live អូហូកាលមុនគាត់ live អរគុណអ្នកម៉ែស្រឡាញ់ខ្លាំងសៀវមីអូហូសៀវមីលើកនេះដោះកូនសោចុងក្រោយនៃជីវិតបានហើយចាំមើលសៀវមីម៉ែមើលដឹងតាអ្នកណាដែលនៅតាក់ត្រង់ណាអ្នកណាដែលមានផ្លូវចិត្តមិនអ្នកណាដែលបេះដូងសស្អាតអ្នកណាដែលមិនទាន់ស្អាតមិនមែនគ្រូទាយទេចាតែដឹងគ្រាន់ដឹងថាពាក្យថាដឹងមួយទៅបានហើយមិនគ្រូទាយសុំប្រាប់ក៏អត់ទទួលទាយដែរចាឲ្យមកម៉ោង1000ក៏អត់ទាយដែរចាតែបើស្គាល់ច្បាប់ស្រូបទាញហើយយោអឺនិយាយថាមេដៃផ្ដិតរហូតនឹងផ្ដិតធ្វើអីខ្លះទេលីនេងដាក់អស់ដាក់អស់ដាក់អស់រត់ចាយរត់ចូលរត់ចាយរត់ចូលរត់ចាយចូលដូចខ្សែឆក់អញ្ចឹងរីករាយចូលរត់ចាយរត់ចូលដាក់អស់អស់អស់ដាក់អស់ដាក់អស់អស់អឺមើលកូនផងអ្នកម្ដាយអូកូននៅខាងក្រោមមេមើលបតង់ទៀតពូម៉ែគ្មានកម្លាំងទៅមើលទាំងអស់ហើយអ្នកខ្លះគាត់អន់ចិត្តថាហេតុអីក្រុមហ៊ុនមិនឃើញអូយលោកម្ចាស់ថ្លៃហើយទៅមើលអស់ហើយអីកូនឲ្យមេគិនគិននឹងមើលទៅចាំមានលទ្ធផលដូរបែប360ចាំមកប្រាប់ម៉ែម៉ែនឹងឆ្លើមឆ្លងអបអរអើយនិយាយមួយទៀតថ្ងៃនេះចាក់ដោតអ៊ូនឹកឃើញនឹងចក្រវាលផ្ញើរឿងមកសុំជម្រាបសុំប្រាប់ដល់កូនកូនឬអ្នកណាក៏ដោយដែលគាត់តែងតែគិតថាហើយអញខំធ្វើល្អប៉ុណ្ណឹងហើយហេតុអីមើលមិនឃើញហេតុអីអញលក់ដាច់អវ៉ាន់អស់ក្រុមនឹងអស់មកកាណូហេតុអីម្ចាស់ក្រុមហ៊ុនមើលមិនឃើញតើហេតុអីហើយនឹងហេតុអីសុំប្រាប់ក្រុមតឿនកូនកូនថាកូនចាតើរាល់ថ្ងៃកូនលក់ឲ្យគេឬលក់យកខ្លួនឯងតើលទ្ធផលនៃជីវិតកូនបដោកូនដើម្បីតែអួតម្ចាស់ក្រុមហ៊ុនអួតខូរួយឬដើម្បីប្រយោជន៍ផ្ទាល់ខ្លួនឬដើម្បីឲ្យជីវិតវាសុខសบายជាងមុនឬដើម្បីឲ្យកូនឲ្យប្តីសុខសบายជាងមុនអឺនិយាយដល់ពាក្យនេះម៉ែហើយឡើងហ្មងហើយអញ្ចឹងមានន័យថាធ្វើឲ្យចង់ឲ្យគេមើលឃើញមានន័យថាប្រឹងធ្វើឲ្យគេមើលឃើញតែមុខទេឬហើយមិនដែលឃើញពីលទ្ធផលនៃជីវិតខ្ញុំមិនដែលឃើញគុណសម្បត្តិខ្ញុំអឺចង់និយាយយូរហើយតែដឹកវាមិនឃើញព្រោះមានកូនកូនខ្លះគាត់នៅខាងក្រោមគាត់តែងតែតូចចិត្តអន់ចិត្តហើយម្ចាស់ក្រុមហ៊ុននេះមិនដូចក្រុមហ៊ុនផ្សេងចុះក្រុមហ៊ុនផ្សេងមានតំណែងប្រមាណអ្នកតែក្រុមហ៊ុននេះមានតំណែងប្រមាណអ្នកចង់ឲ្យគេឃើញលទ្ធផលពេញចេញឡាយចឹងរលុយឲ្យបានច្រើនឲ្យប្តីឲ្យប្រពន្ធឲ្យកូននៅផ្ទះឲ្យឃើញជីវិតប្រសើរឡើងទៅចាំបាច់មកឈោខ្ញុំធ្វើអីខ្ញុំអ្នកដតីទេហេតុអីមិនធ្វើហេតុអីមកដេកអន់ចិត្តតូចចិត្តធ្លាក់កឡុកបាយឆ្វេងទៅណាទៅណីទៅអូដៃសួរខ្លួនឯងអត់ថាធ្វើដើម្បីអីធ្វើដើម្បីឲ្យគេមើលឃើញពីលទ្ធផលជីវិតដើម្បីចាំពាក្យខ្ញុំអ្នកទៅសរសើរមួយឬដើម្បីគ្រួសារនៅពីក្រោយខ្នងដើម្បីកូននៃដើម្បីប្តីដើម្បីម៉ែសងគុណនៃមិនក៏មិនផ្ដោតលើអាហ្នឹងហើយតែមកផ្ដោតអីលើខ្ញុំនេះតែចាំតែខ្ញុំលើខ្ញុំលើខ្ញុំលើហើយពេលខ្លះខ្ញុំបាត់ពេលខ្លះដំបងសធាដែរតែដល់ពេលបាត់ឆាតមកអេតមកខ្ញុំប្រាប់ឲ្យ Facebook ខ្ញុំឥឡូវគឺអត់ដែរបើកទទួលអ្នកណាទេ
ព្រោះសបោអ្នក hack ហើយខ្ញុំក៏មិនបានទៅតាម share តាមអីដែរអញ្ចឹងខ្ញុំសូមទទួលនៅមានកម្រិតតែការស្រឡាញ់ខ្ញុំវាអស់ពីស្រឡាញ់ហើយព្រោះស្អីចង់ឲ្យពួកគាត់រីកចម្រើនផលិតអាវ៉ាន់ចំណាយលុយមកកណោទៅធ្វើរបស់មកថែមហ្វ្រីដល់គិតចំណេញហ្នឹងយល់អត់ដៃយល់ពីអារម្មណ៍ខ្ញុំហ៎អូហូថ្ងៃនេះមកបញ្ចេញអារម្មណ៍តខ្លួនឬមកបរៀនតែមែនខ្ញុំចង់និយាយច្រើនដងតែវានឹកមិនឃើញណោពីមុនកូនក៏អញ្ចឹងដែរឃើញអត់ឃើញអត់ខ្ញុំថាមិនតិចទេមិនតិចទេកូនចាកុំគិតពីម៉ែមាត់ម៉ែវាគ្មានអត្តន័យអត្តរសអីឲ្យកូនយកទៅដាក់អារម្មណ៍ដល់ថ្នាក់ហ្នឹងទេគឺកូនមានតួនាទីទៅមើលប្តីមើលប្រពន្ធមើលកូនខ្លួនឯងតើលក់ដាច់លុយចូលអ្នកណាហើយអញឈប់លក់អញលែងចង់លក់អស់អារម្មណ៍លក់ហើយម៉ាក់ក្រុមហ៊ុនដែរមើលឃើញអញចោតផ្ទះຕົកឲ្យផ្អើលហ្មងនេះសួរលុយយកទៅណាលុយចំណេញទៅណាយកនេះអ្នកយកមែននេះអ្នកយកចំនួនមែនហើយនិយាយខ្លាំងខ្លាំងនេះមិនមែនតោសាក់មោហៈតែវាអ្វីដែលត្រូវទឿនសតិអ្នកទាំងអស់គ្នាថាមុំភ្នាក់ខ្លួនហើយមុំភ្នាក់ខ្លួនហើយធ្លាក់ម្លងដល់ណាទៀតធ្លាក់ក្នុងម្លងអីលងដែលវាមិនសមនឹងម្លងអត់មានរឿងអីសោះហើយសួរថាដែរសំណោះអាសូរអ្នកម្ដាយមួយនេះអត់ដែរសំណោះអាសូរអត់សួរអ្នកណាធ្វើបានអូអានេះវាមិនសមចេញជាសាធារណៈហ៎តែខ្ញុំចង់និយាយអ្នកម្ដាយហេតុអីក៏មើលឆ្លោះម្លេះហឹម37ហ្នឹងមួយថ្ងៃដេកចាំតែគេលើកដេកចាំតែគេទៅតសើខ្ញុំនិយាយត្រង់ខ្ញុំទៅរៀននៅថៃខ្ញុំមកដែរដេកចាំឲ្យគ្រូតសើកោតសសើខ្ញុំហ៎ញាក់ខ្វល់សំខាន់អញរត់ក្នុងលូរបស់អញអញរត់បានជោគជ័យជីវិតអញអ្នកប្រសើរតើមិនមែនគេណាហើយអាចារ្យអឌិតអត់លើកផងហើយគ្រូរងអត់លើកអញផងហើយគ្រូសីតាអត់លើកអញផងអញរៀនធ្វើអីទៀតអញឈប់រៀនហើយអើបើកាត់គ្រូថាបងឯងឈប់ក៏ឈប់ទៅពួកជីវិតហងតើអានេះនិយាយរឿងគ្រូថៃនឹងមកខ្មែរបើហងឈប់រៀនក៏រົບទៅរឿងជីវិតហងតើហងរៀនហងចេះយកហងយកទៅរៀនបានហងចាំជីវិតងាយតែបើហងចេះរឿងបើហងអញអត់ដឹងទេគឺអញតែខ្លួនអញនេះអូគ្រូរួយទឿនសតិខ្លួនឯងថាអត់ខ្វល់អ្នកណាមិនលើកអត់ទៅលើកខ្លួនឯងនៅលូរបស់ខ្លួនឯងព្រោះថាជីវិតគ្រូក្នុងនាមជាគ្រូយើងដឹងគុណមែនតែយើងគ្មានតួនាទីទៅបង្ខំឲ្យគេមកលើកយើងទេមែនអត់ហើយសួរឲ្យយើងទៅត្រូវទៅអន់ចិត្តមួយគាត់អត់ត្រូវទៅខឹងមួយគាត់អត់អត់ទេអត់គ្មានសិតហ្មងនៅលូរបស់យើងប្រឹងកូនកូនភ័យច្រានខ្ញុំឃើញខ្ញុំមិនមែនមិនដឹងទំហំផ្លូវចិត្តពួកគាត់ទេតំបងសធាស្រឡាញ់នៅពេលតែឯងបែបអូយលោកចាស់ថ្លៃដូចដឹងស្រាប់ហើយតើតំណាងប្រមាណហើយចាំឲ្យតង្គុយលើកមួយថ្ងៃមួយថ្ងៃពីរមិនស្លាប់ហើយទេខ្ញុំក៏ជីវិតខ្ញុំស្រឡាញ់ជីវិតខ្លួនឯងដែរតើខ្ញុំត្រូវការពេលវេលាសេរីភាពដើម្បីខ្លួនខ្ញុំដែរតើអ្នកឯងក៏មានតួនាទីទៅមើលថែជីវិតនិងសេរីភាពខ្លួនឯងដូចគ្នាអត់មានយកជីវិតមកចងភ្ជាប់ជាមួយខ្ញុំទេព្រោះជីវិតយើងខុសគ្នាសួរអ្នកឯងពិបាកអ្នកណាជួយខ្ញុំពិបាកអ្នកណាជួយជួយខ្លួនឯងចង់ក្រោយបង្កត់គឺខ្លួនយើងអញ្ចឹងដឹងខ្លួនទៅកុំយកជីវិតខ្លួនឯងទៅផ្ដោតជាមួយអ្នកណាម្នាក់កុំឲ្យតម្លៃខ្លួនឯងទៅលើអ្នកណាម្នាក់ដែលគាត់ក្តាត់កាត់ក្តីស៊ីជីវិតកាត់ក្តីជីវិតរបស់យើងតែមិនមែនមិនឲ្យស្រឡាញ់ទេបើមិនស្រឡាញ់ខ្ញុំពុកអ្នកទាំងអស់គ្នាក៏លក់អត់ដាច់ដែរមើលទៅតំណាងណាដែលកំពុងតែធ្លាក់ចង់ដាច់ខ្យល់ហ្នឹងគឺទី1អ្នកខ្លះអស់ការស្រឡាញ់អ្នកខ្លះអស់ការសទ្ធាអ្នកខ្លះថែមទាំងស្អប់អ្នកខ្លះឡាយទៅប្រមូលរឿងខាងក្រៅមកដាក់ក្នុងខ្លួនមាន12ហ្នឹងតែអ្នកដែលគេស្រឡាញ់គេសទ្ធាអស់ពីចិត្តគេមានតែឡើងតាំងពីបំណុលឥឡូវរួចបំណុលអស់ហើយ
รุ่ยปัดปัดนะเมนรุ่ยรุ่ยแบบปอมปอมบานตะมวัดเองกี่รุ่ยแบบปัดปัดบ่รุ่ยปัดแบบปอมปอมกับยมอัตตัวสควอลได้ยมยมรุ่ยแบบปอมปอมกับยมอัตตัวสควอลปลุกยมดังท่านไหนน้าปัดไหนน้าปอมผู้รัตพ่อชีวิตโชว์ตาจะบับสโลตินโชว์ไอ้รัตพ่อชีวิตโดโดแบบใบเลยหกอันนั้นหายคือยมปัดประกาศเนี่ยจะบับสโลตินแต่บ่รัตพ่อชีวิตอัดเมียนเต้โอ้ยตรึกใดไอ้บัดมาอวดเนี่ยยมยัยให้ยัยตินยัยจังมาเลียนดองไอ้เปียนังถ้าจะบับสโลตินเกย์โชว์เนี่ยดอยรัตพ่ออันนี้เหม็นเปียยมไหมนะพี่ใจปีแม่รุ่งมาไอ้แม่สิตามาไอ้ก่อนใหญ่จังยมใหญ่ได้ตายไปปัดเม็ดปีมดอัดชื่อไอ้ปีมดอัดดังเรียนตะบงอัดได้ดังไอ้ถ้าเฮ้ยอาจจะบับสรุปเตียนยังวีเมาปีนาวีเมาปีนาวีเมาปีในให้เกมเมอร์มัดดังอัดเฟอร์จกใจรืมจกใจนั่นไปเดี๋ยวยังดาวดอกเพลมวยยังเมอร์โกนใจเมื่อแน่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 แต่กอดพัดโดมาวักนี้มีนบองเจสิกาดีน่าตะพอดอยู่ไอ้มีนเจมรายุให้มีนนะที่มีนจานคืนนะได้เคยเคยนำเพลงมองปีใบอัดตัดดอกบอมนอลแบบบุญปรามเมินละบองเจสิก้าปีอัดตัดดอกบอมนอลปรามเมินอันนี้ยมจังยมมาไล่ที่พ้องได้สายวิจิรุษซ้ำจึงหยอดไล่จะลันสัตพอลโอเคอ่ะโอ้ยขี่จงกรายนี่โกนโกนสว่างแต่จ้าโกนจ้ากลมควอลปีไม้ตีดมีนตัวในตีสลันสลันมกตะสลันดำมกตะกลมควอลโอเคไหมจ๊ะบอมสลันเต้กือโดยไม้ปราบจังทะเลก็ล็อกดอนดังครูในสายถ่อมดามจ๊ะกรมหนอสลันผลัดตะพอลเลนสลันตะลุดัดได้หรือเต้อัดดัดเต้เลนดัดใจชิมูทากรูมีนตุนติฟบังเรียนนังใจใจอ้อยบานวิธีคำประคุณไอ้กรมเจสเจสบองเจสิก้าแบบพะโดสะหาวตับปี้อัดตัดได้สว่างเจยูลอารอมส์ดอกดอมบอมนอลประมาณบุญเมินเฮ้ยไม่จ๋ารอมสกดอมคนเฟอร์ป่ะบ้าตายหนูไปเด็ดเฟอร์บ้านอภินิหารการมีลางออกก้นปรำเปิลบ่อแหนมได้เคยใหญ่โอ้โหยังมันทานั่งมนจันมนจันให้เมาอ่ะจงกราวนี่แบบจักรวาลฟึบเมาอันเตอร์แต่ใหญ่เปลี่ยนนั่งออกก้นจักรวาลโอ้โหกีทายชูดที่ออกก้นจักรวาลออกก้นจักรวาลออกก้นเออโบโบยี่ออกก้นเนตดาสลันเนตดาสเทียออกคนเฟซบุ๊กออกคนใหญ่ตั้งบนเกงออกคนแบบนักเคยต้องปิดดับนางใจใจเนตนาเนตได้นักเคยมาอ้อยพอดปีมวยโจมมวยพอดปีมวยโจมมวยพอดมวยโจมมวยออกคนระหดดอลเกงลุ่มสลันเนี่ยไม่อามมตนาให้คนออกคนเปิลไงนี้เปิลไงนี้ถลายนานาไหลนานาจิบแซงเปิลนิ่งคือบ้านเลอดำนางจราหนังปรุธาดำนางไปสับพิโรยคือกวาดเมียนอารมณ์นังหายได้กวาดซื้อมกมันรวนตะบงล้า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 งดำเป็นมีอารมณ์ท่าอสนัดไอ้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 ไม่ปุ๊บจับดาวเอ๊ะเกมโจเกมมันเลิกยังเอ๊ะเกมจับดาวแบบแฮตไอ้เกมเคยไอ้ไอ้ไอ้เอ๊ะบ่มจังเต้ออมจัดจมูกเนี่ยแต่เนี่ยพิบออมจัดนี่หายยังก็เทะก็ล็อกได้เมนหรือเมนสว่างแจ่มมองตื่นเปิลนี่ไทยนะจ๊ะสมเต็งหยอดลุ่ยได้เปิลนี่สมใจฟรีอุ้ยบัดปลาเปิลไงเนี่ยปลาผับฟามองฟามองบ๊ายบายปีไงเจ็ดจูบคืนเฮ้ยคอสตึกอฟนะไม่ปะไม่ปะหันติคอสตึกอฟเนี่ยเด็กเต็งปีดอปโจคอสเนเปิลได้ไม้สำหรับจะถับบัดคือปีดอปเลยบานโจแล้วนะเนี่ยติงกราวคืออดเลยไม้อาจจะลุกคอสนั้นก็ทาบานได้เนี่ยปมวยดอปกันหยับติงสคาสลายกันหยับติงหายตาเนเปิลได้ไม้รวยประโดจัดถาเฮ้ยชกจีรุบบ่ไม้ปลุกคอสบ่ไม้จังยังไหนรวยมาไว้ไงกี้คือยกไงกี้คือไม้ปะเรียนหายปีกาปลาตึกอฟนั้นกาดอกบอนอปลาอารมณ์ดอกดอปมิดโอเคโอ้โหอมมตันตะวันนี้ก่อนจังไทม์ปรำเปิลเดียนจำไทม์อ่อยเหมือนไงติดไงติดรอมสันมีไอรอมเตอินเทอร์เน็ตดัดสลอยตะมองก่อนโจรวยหายโอเคบ๊ายบาย